Mơ là gì? Ồ, anh mấy gái ta sao là bắt nữa nha. Qua chơi hụt nấu vậy. Ờ, bố mẹ nhầm ao thì đặng hai giờ mòn tới pì nay giờ nào mà đòi khí nó sẽ bài chật mòn. Đã cho sân nào, hay mà chui lên tóc. Thôi ta ta, chay nha ta, tụng nhung nạn lợt mình. Dụ tâm tầm hay buồn sao nữa tha cả mong chả sao là bên đời ấy mấy à lấy khăn chim môn tiết rồi mà ba kia xong cung kia chùm quỳ đang bông đà ra này ô đà ra chúa chay năng mẹ à con không ai chúa chay cũng cảm thấy nó tôi chứ à xa đây một cái thằng ấy nữa hay là chụp tập Leo và ho hay đang tụi sập của mẹ tay bên ấy còn hiền lôi đi ta công chả sang thai mà lớn đằng kết mà chứ mẹ bỏ tam quan ở chùm rỡ có chứ chùm rỡ mùi đấy ờ mama hiệp trăm hàng lứa nữa bên ngay nữa mà ba kia mà mưa quật quật chịu bực không thì cho vùng ca cho mùi sâu bị chết hai chục thứ ca nữa hàng này ừ to mà cho hiệp trăm ở bán mà cắt nó có cho lên tới nhiệm tiền chị phía nhưng mà tôi chơi cái bản chức năng hồi nãy á mà đi bông bông cho vậy kinh nghiệm ở nhung sung tập phong ấy nhung chia đi mau mà lớn ra em nghe đi xa rồi đấy giờ con cắt luôn nhé mà đi nhung đang sụp khăn nữa nào đi chăng thua mình xua ok hai ơi đã chôn món chăng hai ơi ây da cái đây mẹ bẹ sớm sẵn bánh tết cho nhóm chui nhớ này nhẹ có bây giờ cuối cấp bơm ờ đi ra ngày nắng ba mạng bông mở hàng á chuyên nghiệp trong hàng đẹp rồi không? Charlie, vô hụt xây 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 cho em chạy
vì sao là bà sao? Chẳng nhóm chạy mới sân, hãy đừng có phèo ngay với nhé. Ok, mẹ mai nắm chật. Vẫn đi, tao bảo phép đi. Bọn mẹ đi trong phép nè. Hai ông anh mệt đó, nhóm dư đó nè. Nhóm chân cho kẻ ông phép đó, nhóm nhập lại vô play chứ. Ồ, phép phép làm năng là ồ, bọn xâm rật á. Có phổ mở luôn nhóm chô hôn nông hàng năng hình. Thay ngón mà ba nhà nam mà lên, bà bẻ tên này á, thử mấy nhà dư chân phố phót. Rồi ha, rồi ha. Ê, bà lần mạng ớ nè, tên này ớ lên á. Ừ, tên này tên. Tên thì đồ gà xong. Ê, ê, tên này á. Bà nhà mau quên cho chơi cái đám không? Ngăn mấy ha. Xuống đây thôi. Nè nè. Ờ, Pu xong chung chăng anh thích này nè. Chà Pu. Ờ, nè nè, Pu khởi bài không được ai từng bài đấy. Hàng khởi ta Pu. Ồ, hàng khởi ấy, nè. Pu mau bị ông ca xa thì nè, hay Pu xong xong bật poster ọp rung. Thì Pu tông là nâng á, bật bàn bán gọi đấy đấy. Nè nè, Pu liên tục với nhé, ông con tràn. Chà. Mày chậm. Hàng cà phê cái này sao thế nè. Bánh bán bánh nông tục tập ở mày đài. Vậy đây nghe. Hướng chân chân á, cái chơi xoay tạm internet rồi. Hay cái này dương nữa, mày cái này hổ sở gì. Mày mê kiểm chân khơi hủ ạp hiền chân ấy. Ê còn mày mấy em. Nè các đôi nè đấy. Là một kê một ai em trong mới, đó kê nè ai với. Mơ hủ ông tứ. Đồ. Nên cái đá bia bê chứ. Ui, hai mươi hụt to ta làm bần. Chó, cái bà cái vô chết thôi cũng đủ thế nha. Này, khuyên chết xin lên chỗ. Ôi, phụ này chồng dạy hướng chân chân bàn ăn nhỉ. Tập ôn giấy kia mà. Dạy hướng chân tới đôi chồng mọi nhảy kia ta phơi nâng chân. Chồng hướng xây nha, xin bài đi ấy. Thế bàn đơn tới bàn ca, phía luôn ấy. Thế bàn đơn muốn á, mày lỡ ơi. Mày đưa càng bị kê mê. Ừ, vậy bàn o. Ta hụt mươi nát đã nông tục tức phó. Mươi nát đang nông tục tức đấy. Hãy đi bất khang phó hết. Hai ở mũi tiết bất khang sấy ấy. Cặp khi người ta bất lẫn lần. Ê mày toàn bất ấy. Chứ ba mãi dương mà mơ khơi nhớ. Ồ bà này mày toàn bất lo gì. Ngọt quá à. Chỉ nạc nàn này còn bị cột bầy ấy nữa nghe. Nổ. Vì đá ngon mồm. Thế khó này ha. Mơ thấy nó bị mục ấy nè. Alo. À, anh Trang ơi. Ôi, xong nập chất. Bông thẹp chân, chăm ngay khối nè, bông được bố cho tôi bị chôm. Ba, chăm bông nằm nhằm bỏ chân ngay. Ba. Alo. Nghe vô đạch bạch. Hey. Tâm nhằm ai à? Nên đi xuống gặp bố. Sarah. Sự thật là. I know là. Of course I want là. Okay, when I come next month lah. Okay. Cảm ơn chưa được phổ, mình muốn xin lỗi. Bỏ áp bạc. Mình thấy tan thân. Mình phẩm môn ở công mệt tì. Hay có áp bạc khám bạc. Bạc bạc khám bạc xuống lên như này nè. Hồi chăm không mươi. Hử? Thì tôi nhắm bài hỏi tay là là. Thật nào. Mẹ tìm bán đây nè. Tham thiệt. Cái kết bông nhổ tạo hụt trăng cái mơ không hẹn. Sẽ chất. Con ba mạng ấy bộ hành băng hăng khát lại. Dù chắc công chô cũng ca mùi bẹt đá nó xong. Vậy là chế bó hiếng môn phối cùng lọc mà hồi hiếng quên nha. Bà nhóm một thứ chân á. Nhà nam còn chắc không đặt đây đâu bỏ xong chơi em khá này. Nè, bây giờ thấy ở đây này. Thật ấy tê. Bà bê tớ. Bà sẽ lãnh con tớ một bê mê. Chà lý ấy nhá, ta tam khá nìa. Ở thì cho chút bà cái bán á. Sao là màn những chiếc xe phải lệch đây ấy. Tại thì nói vậy thay, bởi sân nhìn còn lại dị bài á. Cô qua cả lấy thay đây. Hả? Mày giáng đấy. Bà con lại dị bài. Mốc hết đôi xì tớ.
គាត់ថាឆ្លីឯងមិនមែនជាលោកសង្ឃហើយចុងក្រោយទុំទៀងក៏ត្រូវខ្សៃអញ្ចឹងហ៎ទីណោះហ្នឹងអាចធ្វើដូចជាអញ្ចឹងដាក់ស្រីក្នុងខ្លួនឯងអូញោមបានហៅថាម្នាក់ស្រីគឺជាយ៉ាងណាមកបើចង់សុខកំប្រាប់អីវើយអាស្រីឯងតាមដានមិននេះសម្រាប់ហ៎អអានេះគេមិនថាតាមបានទេគឺគេហៅថាគេហៅថាសើអង្កេតសេហាយតាមដានគេត្មងហ្នឹងតែប៉ានីដឹងប្រកាសជាអើយដល់កោនេះឲ្យវាឌីដឹងដឹងហ្នឹងចង់ប្រាប់ដែរតែគេអត់ព្រមស្ដាប់គ្នាខំតាមអតាសម្រិតហ្នឹងដល់កន្លែងធ្វើការវាតែគ្មានលុយឯណាវាទេត្រឹមសម្បត្តិអ្នកគប់ជេឡាហ្នឹងបញ្ញាប្រាប់ប៉ានីទៅវាអត់កោខ្លាចយបាយផ្លាអានេះមួយមើលអូយសង្សារបងឯងប៉ិនធ្វើអាយដល់ហើយឡើងសំនឹងបងឯងត្មងឆានីអីកុំកែអាចមកនឹងមុខម៉ៃគ្មានឆានីអីក៏ប្រកាន់នេះដែរហើយជើងនឹងច្រាំទៀតអូខេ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 ចុះបើនេះល្មមនេះខ្ញុំគិតថាមានច្រាំទៅចុះនេះគាត់ដាក់ជើងនេះដែរស្បៀងម៉ាក់ប៉ាម៉ាក់គាត់បើរបស់គេអឺណាយើងទៅតិចម៉េះណែមិនម៉ាក់ឲ្យបងឯងកាន់កាប់វិញទៅទៅបើកហាងចឹងឲ្យប៉ាតិចទៀតមានភ្ញៀវច្រើនជាងហ្នឹងហើយចេញចូលសិនប៉ាអឺបងនេះឲ្យខ្ញុំសុំអភ័យទៅផងដោយសារតែខ្ញុំមានការរវល់ហើយឥឡូវខ្ញុំត្រូវទៅប្រជុំទៀតអូកុំទៅអត់ទៅខ្ញុំណាស់ណាស់ស្គាល់ពូមិញសិនអូយ៉ាងណាបងណៃអរងថាថាលពូនឹងអ្នកមិញក៏អញ្ជើញមកលេងអូខ្ញុំផ្លេចបានមើលស្គាល់គាត់ឈ្មោះឆៃអូឈ្មោះចម្រុងហើយគាត់សាមមកមើលក្នុងខាងយើងព្រោះគាត់ចង់បណ្ដាប់ទៅក្នុងខាងយើងដែរហើយគាត់ចូលចិត្តយ៉ាងណាខ្ញុំបានប្រាប់មិត្តភក្តិដៃគូជំនួយរបស់ខ្ញុំអំពីកម្រងនេះគេពេញចិត្តណាស់ហើយគេថា concept នោះវាប្រសិទ្ធសោះតែទាំងអស់នេះគឺជាគណៈរបស់យ៉ាងណាយ៉ាងណាជាអ្នកផ្ដើមគណិតនៃឡងទៀតមរិទ្ធមិននៅទីនេះបើគ្មាន idea នឹងប៉ាសេរបស់យ៉ាងណាទេខាងកាហ្វេនេះក៏មិនខុសពីហាងកាហ្វេដទៃទៀតដែរហើយក៏ប្រហែលជា idol ក៏មិនដឹងអ្នករ៉ូស៊ីមិនសាច់ខ្លាចទៀតទេអាឡូអាឡូជួយបាទបាទប៉ាអីវ៉ាន់មកដល់ហើយមានការបន្តអត់ណាអឺចាំមកឧបត្ថម្ភថវិកាមួយចំនួនណាជួនដល់បងអូនឯងធ្វើកន្លែងរលីងមួយហើយអូនឯងរៀបចំអញ្ចឹងឯងចាំនឹងមើលទៅបានទេចាចាលោកប្រធានតើអឺលោកហាងទៅបាក់វិញអញ្ចឹងហើយអត់សូវមានភ្ញៀវមែនពូមិញប្រហែលជាមិនដឹងថាមានអ្នកចំនួនជាច្រើនណាស់ដែលចង់មកមន់នេះគេនេះច្បាស់ណាស់ថាគឺអូច្បាស់ថាអាច្បាស់ថាច្បាស់ថាខ្ញុំពេញចិត្តនៅទីនេះដោយសារតែម្ចាស់ហាងនៅទីនេះសត្វតែស្រីស្រីអ្នកទាំង3អ្នករឹងពឹងមែនតែនហើយស្អាតស្អាតទៀតជាពិសេសគឺយ៉ាងណាដែលជាអូយ៉ាងណាបងភ្លេចបងមានរបស់មួយដាក់តាំងហើយដាក់តាំងហើយអេឆាក់ចម្រុងហុំនឹងអាភៀមណាអាភៀមកំណត់របស់បងគួរតែដាក់ជួរនៅជាកន្លែងកន្លុយនេះយើងគួរតែមានមោទនភាពជាមួយនឹងបទពិធរបស់ខ្មែរយើងពូគាត់ត្រូវចម្រុងពូឃើញក្មួយរវល់ខ្លាំងណាយ៉ាងណាប៉ាសុបាយចិត្តដែលឃើញកូនខំប្រឹងអញ្ចឹងចាប៉ាខ្ញុំពេញចិត្តធ្វើវាមែនតែនហើយប៉ាទៅពេលខ្ញុំមិនទីខ្ញុំនឹងបង្ហាញប៉ាកាប់បងយើងប្រញាប់ទៅវិញផងថ្ងៃនេះទៅផ្ទះញ៉ាំបាយជាមួយប៉ាម៉ាក់តារាមុនពូគាត់ត្រឡប់ទៅអាមេរិកវិញតារាគេមកយកកូនថ្ងៃនេះហើយតែម៉ាក់គ្មានតែគ្មានស្គាល់អីទេរៀបចំខ្លួនហើយទៅម៉ោង8តារាគេមកយកកូនហើយស្ដាប់បានអត់នេះពូសប្បាយចិត្តណាស់មកស្គាល់ចម្រុងអាយពូលាថាហើយយើងនឹងហ៊ានមែនចេះធ្វើអញ្ចឹងទៅវិញដែរចុះបើគាត់ដឹង
Mandy, hãy lúc đây mày nè. Cùng mà tôi Mandy, đi chỉ cần đợi bao nhóm mày. Cùng tôi Charlie, thường tưởng ốc nắng ở dưới nhìn đẹp đam vậy. Hai vợ để Charlie nghĩa mà mẹ chỉ cáp bớt đi hả? Khi ấy trong ban hai năng tưởng ốc cái này. Hai trong bóng hai năng trao, tôi càng mở sắp bởi chơi năng chẳng. Hai mấy nhá. Ờ, ốc bên ấy, tù sạp anh khách bệnh kia, đọc lên tự áo ấy. Nè, đi với nhá. Nhân à, em anh đi về ban đấy, tới ớt. Mới tới bộ quán được là chưa dưới cái này kia. Sẽ chết, ta nhắm khoảng cho anh ghế tha. Thưa ấy cũng khuyên ba mà giỏi đây là lợi đơn không? Mình nghĩ đang á, sụp cái chê kia mà vô nhắm bay cho mùi ba mạng kia vậy. To, thì chạy kìa đã. Sao ta ông chỉ được mấy? Sao bà khó tặng ớt nữa. Nhưng không bà bật mua đấy. Nhưng sao mà được phó á. Nên được phó mình chân tặng ớt đi. Vì mình tại bà chụp nôn tích ý. Ở thua mà chết ơi. Bông cát khi nhóm hơi. Mình định lời một bộ lại. Hà Ly, bà mà chui chục chui chai tết. Cũng vô chương riêng tặng. Bà mà chui chục chui chai tết. Cũng nôn nạ tu. Mấy cơ dương là muốn mấy nè. Cho nhóm chạm mấy bóp ra nặng ớt. Bà xin chạm bán nó vô tập bộ bà lì mong à, lo nhìn. Đôi như xùa bê ấy. Đó bê bà đo mê hiển nó à xùm kì xùm rật nâng ấy. Vì bà có thể dùng hổ mai ở ẩm khan ấy. Hãy phải hành thử ấy. Nóng đi chui kết mới chẳng. Ồ thấu trao mà nè. Chạp ảnh nè bọc phẹt nâng. Đấy bỏ đấy. Xong tôm xong tôm. Chừng cuối xem. Ok. Ây da, và đi nhìn đi hết sao chừng hỏi đòn là mong mặt chúng á. Hay cái này đi, cái này tiền. Hình như nó mới cầm thì em về nè. Ồ, mới cầm thì ta là những clip này. Xong, mong là capoche. Capochon. Cô lấy Pascal rồi, hai giờ sẽ là thả như thế. Bạn, tôi không biết. Alo? Khi ông chìm một chàng nơi phô chỉ đi thang phong tích, lời ní một chàng tôi xa cả ba sẽ lọc xuống đâu vậy? Bông sẽ chụp nhằm mau tính mắt này. Thầm ơi, hãy quật cả đây bông, quật cả đây nè nè. Nói sao không quý tiền? Nhiều tuần cái thằng nhóm nó mô của mẹ còn tại lối thay mà hôm nào không biết lối tránh không mà đi sẽ là bóng gì xin cho mọi xe này được chẳng bớt một ngoái cùng thơi kết lắm con mẹ thua chẳng bớt nào có thua sửa bắn đá chẳng bắt ăn nữa cả họ. Lên khai bông. Mình được ngay ơn. Ô bác có ngồi lươi thành khai. Đi mà cái hai tháng lúc đấy mình sẽ là bạn.
Thế đây ở trong gì? Khơi nhọt. Tiền ơi. Hãy mơ. Hãy con mau băng tin cả. Nhưng nâng coi mơ từ tôi mà ơn như đã. Chào bỏ ơn tới nào rồi. Ồ kia, nâng lên tay mình gặp hình mà. Nâng bình nhé. Tao bị cuộc thật phần nào. Coi miên đang ngay ổn. Tha con sấy á, miên là phục mà đai tam thai là xá, cứ viên chăng ai. Sấy ha, bất chứ xong chi vừa đẹp bà rõ mên. Vậy bì, à bẹ, xong rất xong kì anh nâng á, vì xong chăng ai. Sân chịu bong với nhá, lên ở chát ai cho nâng thiệt. Bảo vì bạn đi đến xa hát với nữa, chắc bạn chưa xong rất nó thòm ván. Được chứ cuộn chăng, bà thưa anh chăng á. Bạn đi ai đang phí ở chặt bàn. Nè, đầu con á, mình thấy thưa là biết nâng đạ con này phùm bỏ dưỡng nâng nghe. Lưu ấy, bỏ sân chị ơi đăng vinh á, giát á. Con cho mình đi thạc phùm xây bàn bèn. Lý lê nhanh á, nhưng nào thơ hình chấm. Nhớ mất đừng thưởng được trả lý á. Thầy nhớ mất hiếp nọa, thà trong khói á, giả nát đang ở hiếp ca một trả lý mà. Nhiêng ngắm đã thì cháu cái đây sẽ máy bọc luôn tất cả tam mai ơ đi. Tại nhiêng đừng ai thuộc tam chẳng lì. Bởi sân chỉ mai ơ nhiêng nơi ta làm thổ, mê đi. Ủa, chẳng mê lắm. Ơ hiên phân hòa. Nhiêng mình hiên thường chẳng ấy. Ngay khởi tới, nhiêng chứ bác chỉ tam mai ơ bọc nhiêng ấy. Vô nhiêng tới ca hàng cà phê. Hai mình dạng tiết á, mới tới nhiêng đôi chưa cổ rốt mai ơ bọc nhiêng á. Tại ơ đôi chưa mình vô lùng. Hết ấy bạn kê vô rũ ạp khiến tự bật cả đá viên chẳng. À rũ một chẳng chẳng ăn miên chui bán phóng nâng. À rũ nâng bán là kê bật nâng tì bệt. Mẹ đủ ạp khiến á ư. Phụ kê ọp luôn vì bánh hà tộc phiền bật tỏ bụi nâng. Vì khó khăn nha. Khó khăn nha mạnh. Viết đôi khăn nha thằng ọ nâng. Viết chùm rối nhỏ khăn mênh à. Đây nè. Câu nãy đăng hay ta. À ấy ấy muốn bê đẹp ca nâng nè. Chùm rối nhỏ ư bóng ca ta. To là chắc mà không nên chạy cao phía luôn bạn. Bạn đi nhảy trời. Cao dựa đăng bị bánh hà sau cuộc phía bình to phút. Vì bất chí xâm khăn xâm rạp cao lụt luôn rồi bỏ dương tưởng ọc nha. Mình ấy ọt lỡ ớ. Đăng bị việc hai mốt rùa chạm tỏ hồ bê. Bê là mình hướng cao lang mà. Bê đây nhà này dù xa bá nhóm á. Có một bán đăng bị lập biếp cao phía nâng nghe. Có ba mình phải tay bùa. Hai chuyên đó cao làm lụt con tiệt. Vì mà mình chỉ cao nghe sử dụng không cao nhầm bị bánh hà này tê. Bạn ta dương tâm mình phép khá hàn không cần gì bị bánh hàn nè. Ui chơi chân nè. Nói cái hộp khá ấy. Dạ mình đang ngọt. Cái phở chê chứ. Đồng bê bằng hai bị ca pra pra sao. Được nó không tù tùa chăng. Ừ hãy đừng ngọt ổn. Bạn ơi hãy thử bút. Chẳng. À khá bộ bà bảo bình hãy đừng mau. Dạ bạn ta ở từ riêng nơi. Thì lúc thả mình phun. Bạn ơi hãy bán tha à chơi trong việc thiếp đôi chị mình trâu. Ui mẹ nó vậy? Ừ. Bạn ơi, cho một dây bị hướng chơi cho em tiếp đó.
Tas nai chi wai Tas nai nai ti na Khnyom chong dang Chong yo Chong skol om pi Ơ Vi, cứ đây nè. Mai Vi cứ ta khiêm thư chân nó khó hết thử. Ôi, Ơ Vi anh khó tê, mau bị Ơ Vi anh nó bỏ rộng bị con bê. Khiêm mất đôi chì mình ọt chất xong. Khiêm thư nó bị tăng tay bê cho mày Vi. Mau bị dương á, chẳng ai con là ồ. Cả đây khiêm mà dụ sợ bà của Vi á. Khiêm mà mình đã đang ở rừng ọt nắng ấy. Tại mày Vi anh miên cá đầy na. Khiêm mà bị cá đầy men. Bên tai bên nắng nhóm khơi vậy ai ăn nắng ấy bà sân chỉ miên là nam mà nè gặp nhóm bị rước ấy ấy nâng bị được biếp thai luôn á đừng chỉ lo bên na đấy phụ kế viên nơi sả lá ở hơi hay mai viên nơi bà đón thời tiết phụ kế hiện sả lá men bên tai viên một đôi mai ơi phải áp ấy hai viên còn mệt nghe xua đôi ai kết đây non niêm dương chỉ ở bụng mà đai á dương thở ta hiền vậy đầm bảy câu chân á tụi ở nhóm vậy chỉ mỗi mà đi mà chân Khiêm nó tên dây mũi đôn con dương à Thôi cho ai có bà rõ mẹ Còn tên dây cho mũi con dương ta Cho ngày mai viết à Nâng Ngày ai nó bà lọ hơi Ây thế ơ nghiên Mất Đằng ấy thế ơ nghiên chiwet muoy ni wai yeung trâu tae skol mun tha kdai sok rue kdai tuk sok dong saeng dong yum neak na ko thlop chuop dae tae samkhan pe duoy yeung trâu tae krok cho kum ong sang khum pe neang chum rueng parajay chap pdam chi thmey wai wai nang lo pe neang to su kong chong chan nang prong lay khan trau kan tha khluon yeung aing thvoa ban tu ok sang pon na ko trau chum neang aoy ban neang miền nàng nà score chiến khôn dương tê xâm khăn trời chưa chiến lơ khôn anh cũng tranh nâng prong lấy khăn cũng tranh nâng prong lấy khăn ว้าวคุณทาริตาบัดเป็นออมแม่นแต่บัดเป็นนั้นนึงคันถอยนึงถ้าไกลปากาละโหดเอ้ยนะสไตล์นี้ปุ้ยยังอ้ายแผบ้านให้ทาบัดนั้นมีในทําไมบัดนี้ได้คือยังถือละอึ้งชรวมគ្នាเฮยก็ชื่อชีวิตปึดหรือก็โดยชีบังหันพิตุสในกระจุนทั้งอ๊อกนี้นะถ้าก็โดยที่ខ្ញុំអ្នកណាក៏ដោយក៏ធ្លាប់បរាជ័យនៅរឿងអ្វីមួយដែរតែសំខាន់តែយើងចង់ធ្វើរឿងនឹងទៀតអត់មែនទេបើយើងចង់ធ្វើរឿងនឹងវាទួយជាបរាជ័យប្រមាណដងក៏ដោយមិនថាថ្
អរមែនតើតាឥឡូវជួយណែនាំឈ្មោះម្នាក់ដងម្នាក់បាទទៅកាន់ទស្សនិកជនតិចទៅខ្ញុំអាឡិចសុស្ដីហើយឆ្នាំនេះដូចចាស់មែនតើចាស់21ឆ្នាំអីស្គាល់គ្នាតាខ្ញុំអើយកាន់វ៉ៃស្គាល់ជាមួយនឹងលេងហ្គីតាសុស្ដីខ្ញុំឈ្មោះដាវីនហើយខ្ញុំមានអាយុ17ឆ្នាំហើយមកងារនៅក្នុងក្រុមខ្ញុំគឺជាអ្នកវ៉ៃស្គាល់ហើយនឹងលេងហ្គីតាចាបងប៉ុលមែនតើតាគួរទៅគួរឈ្មោះតាក់ឆ្ងាញ់ចំណែកនាងខ្ញុំឈ្មោះនីគីអាយុ19ឆ្នាំមានមុខងារជាអ្នកចម្រៀងនៅក្នុងក្រុមហើយមើលទៅអាយុក្មេងជាងយ៉ារ៉ុនតិចហើយមុខក៏ក្មេងជាងយ៉ារ៉ុនតិចនេះឆ្លៀតថាថាទៅណាតែគេអត់ដឹងបាទដូច្នេះសូមស្វាគមន៍មកកាន់ក្រុមខោនអស្ចារ្យដែលបានចូលរួមជាមួយកម្មវិធី Start 9បាទគុំច្រើនមកយាយពួកយើងសុខសប្បាយហ៎សុខសប្បាយមើលតែមៀតខ្ញុំទៅឃើញថាធ្លាប់ជួបគ្នាកាលមុនកម្មវិធីបោះចាក់ឈាមមួយណាមានថាបាយគ្នាយ៉ាងពេលជិតមួយឆ្នាំហើយ
ញុំឃើញថាក្រុមខោណាស៊ីនរបស់យើងនឹងមាន4នាក់មែនទេតែចុះម្នាក់ទៀតតនាបាត់ហើយអឺម្នាក់ទៀតគាត់កាន់ bass ហើយគាត់ឈ្មោះ Alinette អូហើយគាត់ចាជាប់ប្រឡងចាទស្សនិកជនឃើញថាថ្ងៃនេះក្រុមខោណាស៊ីនអញ្ជើញមកចូលរួមកម្មវិធីរបស់យើងមិនត្រឹមតែបង្ហាញនូវសមត្ថភាពដែលពួកគាត់មានទេប៉ុន្តែក៏មានសារមួយចង់ចែកចាយដល់ទស្សនិកជនសារអីគេទៅណោះតាមមានគាត់ថាបែរជាសព្វពីតោពូចប្រកម្មទីយើងអញ្ចឹងអញ្ចឹងហ្នឹងហើយហេតុអីយ៉ារយនិយាយអញ្ចឹងអើពួកអីខ្ញុំនៅក្មេងៗខ្ញុំមានស្នេហាអូអញ្ចឹងណាហើយដល់ពីរឿងហ្នឹងដើម្បីការពីខ្លួនឯងសុទ្ធតែស្នេហាហ្នឹងបោកប្រាស់ណាគេមិនហ្នឹងហើយបងមិនណាយើងក្មេងៗយើងតែនិយាយក្តីស្រឡាញ់យើងណាតែយើងត្រូវចេះការពីខ្លួនឯងហើយចុះពួកយើងគិតថាយ៉ារយនិយាយត្រូវខ្ញុំគ្រប់តយើងមានស្នេហាមែនប៉ុន្តែយើងត្រូវតែបញ្ចេញនៅវ័យដែលតតជាមួយនឹងសុខភាពបន្តពូជយើងផងដែរក្នុងនាមយើងជាយុវវ័យម្នាក់ជាពិសេសយើងជាស្រីតែយើងគួរមានភាពក្លាហានក្នុងការនិយាយអំពីបញ្ហាសុខភាពបន្តពូជអត់ទោះបីយើងជាស្រីមែនប៉ុន្តែយើងត្រូវតែមានភាពក្លាហានដើម្បីក្នុងការនិយាយពីសុខភាពផ្លូវភេទហ្នឹងគឺវាសំខាន់ចាវាសំខាន់ហើយវាអត់មានការអត់មានត្រូវខ្លួនអីទេព្រោះអូខេសិតទៅជាសុខភាពរបស់យើងអូខេអរចង់បន្ថែមទៅសំណួររបស់សារីតាខ្ញុំគិតថាវាមិនមែនជាគួរតែតែវាត្រូវតែព្រោះថាវាជារឿងដែលចាំបាច់អញ្ចឹងព្រោះថាយើងជាយុវវ័យមែនប៉ុន្តែរឿងហ្នឹងយើងមុននឹងក្រោយវាត្រូវតែឆ្លងកាត់អញ្ចឹងគិតថាបើស្អីយើងដឹងមុនយើងអាចត្រៀមខ្លួនមុនវាល្អជាងទៅទៀតអូគួរតែនិយាយរឿងខ្លះដែរអូតើថាជំរសម្រាប់ you ways សៃសៃយើងគេថាការមករដូវនឹងទៀងឬក៏អីអញ្ចឹងចឹងគេថាអាហ្នឹងក៏វាជាពាក់ព័ន្ធមួយនឹងការសុខភាពផ្លូវភេទមួយដែរអញ្ចឹងមានន័យថាបើសិនជាយើងអត់និយាយចេញមកអញ្ចឹងវាអាចប៉ះពាល់ទៅថ្ងៃក្រោយឬមិនមិនចឹងទៅយើងគួរតែភាសាមួយអ្នកដែលមានជំនាញខាងហ្នឹងអញ្ចឹងចង់សួរសំណួរមួយទៀតពីយើងអញ្ចឹងសួរសំណួរកានិកីមានសង្ស័យហើយនៅអញ្ចឹងយកសួរនឹងសួរគាត់ចង់ដឹងខាងកម្មវិធីដែរនិយាយថានៅប្រយ័ត្នទៅពេលជិញទៅវិញសង្ស័យសំបាយខ្ញុំចង់ប្រាប់ថានៅអាយ៉ាមានសួរនេះតាចង់គេអុយអត់ឡំតែឧទាហរណ៍ដល់បើសិនជានិគីមានសង្សារណាហើយទៅសង្សារនិគីមានជំងឺកម្មរោគនិគីគាត់ថានឹងទៅនិយាយគាត់ធ្វើមិនខ្មិចឬក៏បែកគ្នាមិនគាត់ពេលដំបូងខ្ញុំគាត់ថាពីណាក៏ដូចពីណាចិត្តស្អីស្អីដូចគ្នាបើសិនជាដឹងដំណឹងអញ្ចឹងកាលឡើងគាត់ជាខឹងខ្លាំងហ្នឹងមែនទេទាំងតែគេទាំងយើងចិត្តគេចិត្តយើងស្រីតាមែនហ្នឹងហើយប៉ុន្តែថាបន្ទាប់ពីខឹងហើយខ្ញុំគាត់ថាក៏ត្រូវបែកគ្នាដែរបើសិនជាចង់និយាយថាព្រោះថាមែននៅសល់តែយើងចិត្តដាច់អីនោះណាប៉ុន្តែធ្វើមិនមកគាត់ទុកមានរោគអញ្ចឹងយើងពិបាកនៅជាមួយគ្នាទៀតប៉ុន្តែគាត់ថាចង់ផ្ដល់ជាយោបល់អីទៅគាត់ថាយាយមួយគាត់ថាឲ្យគាត់ហ្នឹងទៅលើថាពិនិត្យមើលថាមិនដូចគេទៅគាត់ថាបាទវិញស្កាត់យូរសូមបន្ថែមទីជួយមកអីហូមកពីណាចង់សួរបន្តិចបើសិនជាឧទាហរណ៍ណាតាក់ដងតឹងមានជំងឺកាមេរ៉ូជំងឺកាមេរ៉ូឆ្លងដោយសារការរួមភេទអញ្ចឹងបើសិនយើងទៅប្រាប់តាមរបស់យើងគាត់ថាគាត់គិតយើងជាមនុស្សល្អអីអត់ចាបើសិនជាយើងទៅនិយាយមួយប៉ាម៉ាក់យើងគាត់ប្រកាសជាគិតអញ្ចឹងហើយប៉ុន្តែជំងឺកាមេរ៉ូវាអាចប៉ះពាល់ដល់អាយុជីវិតរបស់យើងបើសិនជាយើងនៅតែអត់ពិភាក្សាអត់ទៅប្រាប់គាត់អញ្ចឹងជំងឺយើងអាចកាន់តែធ្ងន់ហើយប៉ាម៉ាក់យើងហៅតែពិបាកចិត្តជាងមុនទៀតចាបើឃើញថាមិនបែរតែមានប៉ាម៉ាក់ណាមានមនុស្សច្រើនទៀតអាចពិភាក្សាបានណាចាសម្រាប់បាឡិចវិញនេះក៏ជាឧទាហរណ៍ដែរណាបើសិនជាយើងខុសហើយហើយយើងគឺថាបន្ទាប់ពីលោកគ្រូប្រែតហើយមនុស្សដែលចិត្តទៅជាមួយយើងបំផុតគឺម៉ាក់របស់យើងយើងទៅប្រាប់គាត់មានម៉ាក់អត់ចុះប៉ាស្និតទេឥឡូវស្និតដូចគ្នាក៏ប៉ុន្តែម្ដាយចាម្ដាយយើងអើយហើយនឹងយើងស្អីយើងនិយាយមួយគាត់ដឹងច្រើនជាងប៉ុករបស់យើងប៉ារបស់ខ្ញុំក៏ជាប៉ែដែរក៏ប៉ុន្តែយើងនិយាយជាមួយនឹងមនុស្សប្រុសមានវិជ្ជាអៀនហ្នឹងមែនទេណាអញ្ចឹងយើងមិនសម្រាប់ចិត្តនិយាយជាមួយម៉ាក់ច្រើនជាងទេណាចាដល់ពេលអញ្ចឹងអើយអារឿងថាឲ្យយើងអារឿងគាត់ថាអីហ្នឹងទុកម្ល៉េះសិនសំខាន់គឺសុខភាពរបស់យើងបើសិនមកយើងមានជំងឺហើយយើងនៅតលាក់យើងនៅតអៀនតើអ្វីដែលជាផលវិបាកមកវិញគិតមើលបាទអរគុណច្រើនបន្ទាប់ពីបានស្ដាប់ក្រុមខោន SN និយាយហើយឃើញថាយុវវ័យរបស់យើងគួរតែមានភាពក្លាហានក្នុងការនិយាយតទៅនឹងបញ្ហាសុខភាពបន្តពូជប៉ុន្តែឥឡូវនេះសូមផ្អាកមួយផ្លែសិនណាចាំឲ្យទស្សនិកជនក៏ដូចជាក្រុមខោន SN ទៅទស្សនាវីដេអូមួយបន្ទាប់ពីទស្សនាវីដេអូហើយយើងនៅជជែកពិភាក្សាជាបន្តទៀតពីដំបូងឡើយខ្ញុំចូលជាភ្នាក់ងាររំិតអប់រំិតរបស់អង្គការៈដើម្បីដល់ព័ត៌មានទៅដល់យុវវ័យឲ្យយុវវ័យយល់ដឹងថាអ្វីទៅសុខភាពផ្លូវភេទហើយឲ្យយុវវ័យនឹងចេះថែទាំខ្លួនឯងទៅថ្ងៃអនាគតខ្ញុំឈ្មោះហ៊ីមអៃសែអ
ាយុ22ឆ្នាំជាមិត្តអប្រមិត្តនៅភូមិព្រះផ្ដៅឃុំត្រពាំងផ្លង់ស្រុកពញាក្រែកខេត្តកំពង់ចាមតួនាទីរបស់ខ្ញុំទី1ហៅយុវវ័យមកចូលរួមធ្វើក្រុមពិភាក្សាទី2បង្រៀនសុខភាពផ្លូវភេទសុខភាពបន្តពូជទី3ឆ្លើយនឹងសំណួរដល់យុវវ័យឆ្ងល់ទី4ខ្ញុំចោះអប្រមសុខភាពបន្តពូជតាមផ្ទះសួស្ដីមិត្តទាំងអស់គ្នាសុខសប្បាយអត់ខ្ញុំសូមឲ្យបងទៅចូលរួមកម្មវិធីមិត្តអប់រំមិត្តទេបងខ្ញុំបានអត់បងចាអរគុណខ្ញុំចូលធ្វើជាមិត្តអប់រំមិត្តម៉ាក់ប៉ារបស់ខ្ញុំគាត់ជំរុញឲ្យខ្ញុំធ្វើជាមិត្តអប់រំមិត្តរបស់អង្គការប៉ុន្តែមានយុវវ័យខ្លះគេរើសអើងមកដល់ខ្ញុំថាខ្ញុំជាយុវវ័យហើយអ្វីបានជាខ្ញុំធ្វើជាការងារនឹងនិយាយរឿងអាភិះរឿងផ្លូវភេទរឿងសុខភាពផ្លូវភេទប៉ុន្តែខ្ញុំផ្ដល់ព័ត៌មានទៅដល់គេថាគាត់តែឲ្យយុវវ័យយល់ដឹងថាអ្វីទៅសុខភាពផ្លូវភេទសុខភាពបន្តពូជឲ្យយុវវ័យយល់ដឹងចេះការពារទៅថ្ងៃអនាគតបញ្ហាសុខភាពបន្តពូជនៅក្នុងភូមិរបស់ខ្ញុំមានដូចជាស្ត្រីធ្លាក់សក៏មកសុំកដាស់ពណ៌លឿងពីខ្ញុំទៅម្ដងសុខភាពខ្ញុំបានណែនាំដល់គាត់ថាបើសិនណាមានកដាស់ពណ៌លឿងទៅម្ដងសុខភាពមិនបាច់បង់ថ្លៃសេវាទេអង្គការជាអ្នកបង់ថ្លៃសេវាជូននេះដូចជារូបភាពអូខេគេរូបភាពមួយគ្នាគេបានប្រើស្រោមអនាម័យគេអត់ដឹងថាម្នាក់ណាដឹកទុកមានរោគអេទេបុរសឬស្ត្រីអត់ដឹងដូចគ្នាអញ្ចឹងគេរូបភាពអញ្ចឹងមានថាឆ្លងជំងឺកម្មខ្ញុំគិតថាបញ្ហាសុខភាពផ្លូវភេទអាចកាត់បន្ថយពីមុនដំបូងឡើយខ្ញុំចូលធ្វើការងារនឹងឃើញយុវវ័យមកសួរនាំពីខ្ញុំមានចំនួន5នាក់ឬ6នាក់ឡើងតែឥឡូវជួយកាត់បន្ថយនៅសល់តែម្នាក់ទេក្នុងមួយខែគេថាមានដំបូងមានមួយដើម្បីផ្ដល់សារទៅដល់យុវវ័យនឹងថាគួរតែនិយាយរឿងសុខភាពបន្តពូជយុវវ័យមិនត្រូវអៀនខ្មាស់រឿងសុខភាពបន្តពូជនោះទេបាទអរគុណច្រើនទស្សនិកជនបន្តពីបានទស្សនាវីដេអូនេះហើយយើងឃើញថាយុវវ័យរបស់យើងបានចូលរួមការងារសហគមន៍ជាច្រើនហើយនេះជាឧទាហរណ៍មួយដែលយុវវ័យរបស់យើងបានចូលរួមក្នុងការងារសហគមន៍ដើម្បីជួយពន្យល់តាក់ទងទៅនឹងបញ្ហាសុខភាពបន្តពូជចាឃើញថាពួកគាត់ក្មេងមែនទែនហើយមានភាពក្លាហានក្នុងការចេញចុះទៅបង្រៀនតាមភូមិមែនទេយារ៉ូបាទប៉ុន្តែឃើញថាគាត់មានបញ្ហាជាច្រើនព្រោះថាចាស់ៗអត់ចូលចិត្តឲ្យគាត់បង្រៀនតាក់ទងទៅរឿងហ្នឹងឯងព្រោះឯណាមួយចាស់ៗគាត់ឃើញថាគាត់នៅវ័យក្មេងហើយមិនគួរណានិយាយអំពីបញ្ហាសុខភាពបន្តពូជទេបាទប៉ុន្តែគាត់នៅតែព្យាយាមបញ្យល់រហូតដល់ពេលនេះការងាររបស់គាត់បានជោគជ័យហើយហើយចាស់ចាស់ក្នុងភូមិគឺយល់តាក់ទងទៅនឹងបញ្ហាច្រើនមែនទែនឥឡូវនេះយើងបកមកកាន់ភ្ញៀវកិត្តិយសគាត់ស្ងាត់ចាំយើងយូរគិតថាពេលដែលក្មេងៗដែលគាត់នៅក្មេងចូលរួមការងារសមាជិកហើយគាត់ជាស្រីទៀតដែលនិយាយតាក់ទងនឹងបញ្ហាសុខភាពបន្តពូជនិយាយពីស្រោមអនាម័យគាត់ថាល្អអត់ពីនិកីចំពោះខ្ញុំជាយុវវ័យហើយក៏ដូចជាយើងអ្នកដែលមួយចំនួនដែលបានដឹងពីខាងសុខភាពបន្តពូជអញ្ចឹងគាត់គិតថាវាជារឿងល្អមួយព្រោះថាគាត់ចុះទៅហ្នឹងគាត់មិនមែនថាគាត់មានលុយថាមានគោលបំណងគាត់ថាចង់អប់រំចង់ជួយទេប៉ុន្តែឧទាហរណ៍អ្នកមួយចំនួនដែលគាត់នៅថាមានគំនិតគាត់ថាគាត់មិនមែនថាគាត់ចាក់កម្រិលអីគាត់ថាគាត់អត់ទាន់បានដឹងច្បាស់ពីខាងសុខភាពបន្តពូជអញ្ចឹងគាត់មានការប្រកាន់ដោយថានៅក្នុងរឿងអញ្ចឹងគាត់ថាអាហ្នឹងវាមិនមែនថាមិនមែនតែជួយតែធ្វើឲ្យរបៀបថាឲ្យកូនឲ្យក្មួយគាត់អីរបៀបថាចង់ចូលរួមមកខាងអញ្ចឹងអញ្ចឹងបានអញ្ចឹងន័យថាពេលដែលយើងព្យាយាមបញ្យល់គាត់ពីមួយថ្ងៃទៅមួយថ្ងៃទៅធ្វើឲ្យគាត់កាន់តែយល់ច្បាស់ដល់ទៅនឹងបញ្ហាសុខភាពបន្តពូជថាអញ្ចឹងណាចាបាទចាមិញហ្នឹងអលិចនិយាយថាមុននឹងយើងទៅប្រឹក្សាជាមួយនឹងអ្នកជំនាញឬក៏ដុកទ័របញ្ហាសុខភាពបន្តពូជតែយើងអាចដឹងពីណាមកដើម្បីយើងអាចទៅជួបគាត់បានហ្នឹងហើយដូចក្នុងរឿងមិញហ្នឹងគឺយើងអាចដឹងពីអ្នកដែលស្ម័គ្រចិត្តប្រាប់យើងជាសារហ្នឹងហើយក៏ដូចជាទូរទស្សន៍តែគេតែចាប់ផ្សាយវិទ្យុហើយជាពិសេសគឺតាមសាលារៀនដែលគាត់បានមកចូលរឿងបញ្ហាសុខភាពបន្តពូជហ្នឹងមិនតែមិនទួយដែរហើយខ្ញុំជឿជាក់ថាជាមនុស្សស្រីគឺពិបាកនឹងក្នុងការនិយាយខ្លាំងណាពីព្រោះបើសិនមកយើងដឹងរឿងនឹងជាច្រើនបែរជាមានកំណត់អវិជ្ជមានតែគិតថាការដឹងនេះមិនមែនដឹងដោយសារតែដូចខ្ញុំបាននិយាយមិញហ្នឹងទេដោយថាការគេមានថ្នាក់សិក្សាអំពីបញ្ហាបន្តពូជហ្នឹងហើយអញ្ចឹងគេបែរជាចោទយើងថាមកពីអ្នកនឹងធ្លាប់ខូចគិតយើងច្បាស់ជាងអញ្ចឹងដែលធ្វើឲ្យមនុស្សស្រីជាច្រើនមានភាពអៀនខ្មាស់មែនទែនក្នុងការនិយាយហើយក៏ជាតែហេតុធ្វើឲ្យថាយើងមានជំងឺបែបហ្នឹងឬក៏យ៉ាងណានេះធ្វើឲ្យយើងຕົកຕົកយើងអៀនយើងអត់ហ៊ានទៅជួបគឺបង្កដល់គ្រោះថ្នាក់ដល់ជីវិតទៀតប៉ះសិនបើយើងដឹងសុំបញ្ជាក់មែនទែនចំពោះទស្សនៈអវិជ្ជមានពីព្រោះយើងដឹងយើងមិនមែនដើម្បីដឹងហើយយើងយកទៅប្រព្រឹត្តទេគឺយើងដឹងដើម្បីបញ្ជាដើម្បីការពារកុំឲ្យដូចគេនិយាយចឹងថាការពារបសារជាងព្យាបាលប៉ះទេតែបើតាមដឹងយើងដឹងឲ្យថានៅតាមដូចនៅពេញនៅទីក្រុងអញ្ចឹងយើងងាយស្រួលមែនតើក្នុងការដឹងអំពីព័ត៌មានបញ្ហាសុខភាពបន្តពូជប៉ុន្តែដូចនៅតាមខេត្តទីតា
ប៉ុន្តែនៅតាមខេត្តវិញគឺពុំសូវមានព័ត៌មានគ្រប់គ្រាន់ដូចនៅទីក្រុងទេបាទប៉ុន្តែពួកគាត់អាចទៅតាក់ទងដូចជាខាងអង្គការផ្សេងៗដែលធ្វើការតាក់ទងនឹងបញ្ហាហ្នឹងក៏ដូចជាមន្ទីរពេទ្យបង្អែកឬក៏អ្នកស្ម័គ្រចិត្តអំបីមិញនឹងឯងបាទអរគុណច្រើនអញ្ចឹងព័ត៌មានមួយទៀតដែលទស្សនិកជនអាចចូលរួមក៏ដូចជាដឹងពីព័ត៌មានតាក់ទងនឹងបញ្ហាសុខភាពបន្តពូជបាននេះតាទស្សនិកជនអាចតាក់ទងទៅនឹងសមាគមអន្តរជាតិដែលមានទូរស័ព្ទលេខ012 93 008 012 93 009ឬក៏092 91 41និង11បាទអរគុណច្រើនចំពោះភ្ញៀវកិត្តិយសដែលបានចូលរួមជាមួយកម្មវិធីរបស់យើងមានពេលពេលចុងក្រោយដើម្បីផ្ដល់ផ្ញើទៅកាន់ទស្សនិកជនដែលកំពុងតែទស្សនាកម្មវិធីរបស់យើងអញ្ចឹងដូចថាយើងនិយាយគ្នាអស់មកប្រើមិញនឹងអញ្ចឹងចា៎សំថាឲ្យយុវជនយើងនិងស្រីទាំងប្រុសហ្នឹងគាត់ថាមានភាពក្លាហានក្នុងការនិយាយគ្នាចំពោះបញ្ហាសុខភាពព្រោះថាវាដោយអាលិចដោយដាវីនបាននិយាយហើយនឹងពិធីករបស់យើងបាននិយាយអញ្ចឹងថាវាគឺជាបញ្ហាសំខាន់ដែលអាចថាយើងត្រូវតែមិនអាចជៀសផុតបានហើយយើងនិយាយថាមុននឹងក្រោយយើងគឺទៅជួបអញ្ចឹងថាគាត់តែមានភាពក្លាហានក្នុងការនិយាយបាទអរគុណច្រើនដាវីនចង់ដាក់ផ្ញើថាសូមកុំមានការខ្មាស់អៀនអីទាំងក្មេងទាំងចាស់ទូសូមបីតខ្ញុំហ្នឹងខ្ញុំអត់តន់គ្រប់អាយុម៉ែខ្ញុំតែ17ឆ្នាំទេប៉ុន្តែខ្ញុំអត់មានការខ្មាស់អៀនទេក្នុងការបញ្ចេញរឿងអញ្ចឹងចំពោះខ្ញុំវិញគឺខ្ញុំមានពាក្យពេចន៍បន្តិចទូច្រើនដែរច្រើនតិចហើយទូច្រើនដែរគឺខ្ញុំចង់បញ្ជាក់ថាសុខភាពបន្តពូជមិនត្រឹមតែតកតងជាមួយនឹងរឿងការមរោគទេហើយជាពិសេសគឺមនុស្សដែលមិនទាន់រៀបការត្រូវតែយល់ដឹងជាក់ស្ដែងឧទាហរណ៍ដូចនៅជនបទហេតុអីក៏មានកូនច្រើនក៏ព្រោះតែគាត់អត់បានយល់ដឹងថាតើមានវិធីណាខ្លះដើម្បីទប់ស្កាត់អញ្ចឹងដូចគ្នាវាមានតកតងច្រើនណាស់សុខភាពបន្តពូជដូចជានីគីនិយាយអើយវិធីក៏ទាំងពីរដាវីននិយាយថាតកតងជាមួយនឹងដូចជាកើតអេតកាមេរ៉ូចាហើយអើយមករដូវមិនទៀងក៏ដូចជាកូនច្រើនដូចនេះឯងហើយបើយើងធ្វើរឿងនេះអស់បានដឹងមុនគឺល្អមែនតើចំពោះសុខភាពជាពិសេសគឺមនុស្សស្រីតែម្ដងបាទអរគុណច្រើនដែលបានចូលរួមជាមួយនឹងកម្មវិធីរបស់យើងចុងក្រោយនេះមានអនុសាវរីយ៍តិចជួយដើម្បីជូនទៅដល់ក្រុមខាន់អាស៊ីនណាបាទយើងមានចំពោះខ្ញុំគឺខ្នាញ់ពិធីករទាំងពីរតែម្ដងព្រោះថាបាញ់យើងខ្លាំងណាស់ពិធីការបាញ់អរគុណអលឹកជួយជួយដាវីនក៏ដូចជាជូនចំពោះតាំងនេះសារមួយទៀតនេះចុះខ្ញុំពីកោបាទអរគុណច្រើនមកខំថាទោះបីជាអត់តន់បានឡើងចូលរួមជាមួយនឹងកម្មវិធីរបស់យើងក៏ដោយប៉ុន្តែនៅតែរួមចងចាំជាមួយនឹងអ្វីដែរពួកយើងបានជូននោះណាបាទខោសអេនអរគុណច្រើនអរគុណច្រើនចាឃើញថាយុវវ័យត្រូវតែមានភាពក្លាហានក្នុងការនិយាយអំពីបញ្ហាសុខភាពបន្តពូជបាទជាពិសេសអ្នកដែលមានដៃគូស្នេហាក៏គួរតែដឹងក៏ដូចជានិយាយគ្នាតើតើនឹងបញ្ហាសុខភាពបន្តពូជនេះផងដែរហើយវាជារឿងធម្មតាទេក្នុងការនិយាយអំពីបញ្ហាជំងឺកាមរោគហើយនឹងស្វែងរកនូវសេវាព្យាបាលបាទត្រូវហើយរីតាទោះបីជាគាត់មិនទាន់រៀបការក៏ដោយក៏គាត់ត្រូវដឹងពីព័ត៌មានតើតើនឹងបញ្ហាសុខភាពបន្តពូជក៏ដូចជាដល់សេវាប្រឹក្សាដោយអ្នកសាការសម្ងាត់និងគ្មានការរើអើងផងដែរចាបើសិនជាទស្សនិកជនមានចម្ងល់ត្រង់ណាដែលតកតងតនឹងកម្មវិធីស្នេហ៍ប្រមូលរបស់យើងនៅគ្រាន់តែទស្សនិកជនទៅកាន់គេហទំព័រ Facebook ដែលគ្រាន់តែវាយនៅអក្សរ LOVE9 ដើម្បីស្វែងរកបាទប្រហែលជាទស្សនិកជនមួយចំនួនគាត់ចង់ទស្សនាកម្មវិធីស្នេហ៍ប្រមូលម្ដងទៀតកុំភ្លេចចូលទៅកាន់គេហទំព័រ YouTube ដែលគ្រាន់តែវាយពាក្យ LOVE9 ម្ដងទៀតផងដែរសម្រាប់ព័ត៌មានបន្ថែមដែលតកតងតនឹងកម្មវិធីស្នេហ៍ប្រមូលរបស់យើងទស្សនិកជនអាចទៅកាន់គេហទំព័រ www.love9.com.kh បាទប្រហែលជាទស្សនិកជនមួយចំនួនគាត់និយាយថាគាត់អសោកចិត្តដែរគាត់ចង់ចូលរួមជាមួយកម្មវិធីស្នេហ៍9អញ្ចឹងកុំភ្លេចស្ដាប់ការផ្សាយផ្ទាល់របស់កម្មវិធីវិទ្យុស្នេហ៍9ដែលតែងតែផ្សាយផ្ទាល់រៀងរាល់ថ្ងៃអាទិត្យពេលម៉ោង2រហូតដល់ម៉ោង3រសៀលតាមរយៈវិទ្យុស្ត្រី FM 102 MHz បាទបើសិនជាទស្សនិកជនមានសំណួរអីដែលតកតងនឹងកម្មវិធីស្នេហ៍9ទស្សនិកជនអាច email ទៅកាន់ info@love9.com.kh នៅពេលនេះកម្មវិធីរបស់យើងបានដល់ទីបញ្ចប់ហើយអរគុណទស្សនិកជនដែលបានទស្សនាកម្មវិធីស្នេហ៍9តែចុងក្រោយនេះក្រុម Count Us In មានអីដែលពិសេសដើម្បីទុកជាអនុស្សាវរីយ៍ជូនដល់ទស្សនិកជនណាចា៎យើងទាំងអស់គ្នាសូមអរគុណដល់ទស្សនិកជនដែលបានចំណាយពេលវេលាតាមដានទស្សនាកម្មវិធីស្នេហ៍9បាទជួបគ្នានៅសប្តាហ៍ក្រោយតាមពេលវេលានឹងមកដដែលកុំភ្លេចថាយើងទាំងអស់គ្នាគួរតែមានភាពក្លាហាននិយាយតាក់ទងនឹងបញ្ហាសុខភាពបន្តពូជដើម្បីការពារពីមេរោគអេដជំងឺកាមរោគក៏ដូចជាការមានផ្ទៃពោះដែលមិនចង់បានផងដែរបាទនៅពេលនេះកម្មវិធីស្នេហ៍9សូមអរគុណសូមជម្រាបលាបាយបាយLove9 we gonna have you ឲ្យស្របបងប្រឹងដល់ថ្ងៃក្រោយអ្នកត្រូវដល់ច្បាប់ពីឆាក់
chiwot thoe muoy som ta neak kat ka chbas proyat sai kraoy ka mon doy tam prom li kat pro chiwot jeung min tae muoy pontae jeung a chuy neak ban hai mak ti ni se la pram pu pu jeung a chuy neak krop pran vicharana neu pi som dai dae khnyom nijey pi khnom chat avai krop jang dae khnyom rai ra pi chrom banchak pi reung pot hai chak chiwot pi neak chrom ka thoe nang tha vetani pan na tae da mon sru ai trou vung veng doy sai ra sat tam vai ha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